ចង់បានដីនៅសង្កាត់ស្វាយដង្គមបាទនៅក្នុងក្រុងងាយស្រួលរស់នៅចេញចូលក្នុងក្រុងសូមមកមើលទីតាំងនេះមួយកន្លែងបងបងណាបាទអឺទំហំក្បាលដីនិយាយទៅគឺមាន2ប្លង់ប៉ុន្តែម្ចាស់លក់តែមួយប្លង់ទេយើងរាប់ប្លង់នេះប្លង់ទី1ជាប់របងផ្ទះគេហើយនេះគឺប្លង់ទី2ទំហំក្បាល 5.6 ម៉ែត្រគុណនឹង19បងបងណាបាទចាំខ្ញុំផ្ញើជារូបភាពបន្ថែមដើម្បីបញ្ជាក់ថាដីអឺយ៉ាទីតាំងដីមួយណាបាទហើយយើងចុះពីផ្លូវបេតុងប្រហែលជា30 40ម៉ែត្រទេបាទផ្លូវបេតុងទៅកាត់ផ្ទះលោកស្រីទ្រីដាណាបងបងបាទអញ្ចឹងទីតាំងនេះគឺងាយស្រួលរស់នៅហើយបងបងឃើញជាក់ស្ដែងណាបាទសិតតែផ្ទះអឺនិយាយទៅគឺនៅក្នុងក្រុងងាយស្រួលរស់នៅទេបាទអញ្ចឹងបងបងចាប់អារម្មណ៍អាចអញ្ជើញមកមើលទីតាំងដីនេះបានបាទតម្លៃតែ20000ជាងឯងបងបងចាំខ្ញុំលំអិតជូននៅក្នុង description បាទអាចចរចាបានអរគុណច្រើនបាទ។